بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះ យើង ចូល ដល់ حديث ទី 272 នៅ ក្នុង كتاب នេះ ហើយ حديث នេះ ក៏ ជា حديث ចុង ក្រោយ បង្អស់ នៅ ក្នុង ចម្ពោះ នេះ ដែរ عن أبي الدرداء عويمر رضي الله عنه قال سمعت رسول الله صلى الله عليه وسلم يقول ابغوني الضعفاء فإنما تنصرون وترزقون بضعفائكم رواه أبو داود بإسناد جيد نقرأ حديث نه بنحان تها الله سبحانه وتعالى نمجوي قد أسا تنع تنكساوي كنن جمناهم بوكي تنغاق نينو داي អញ្ចឹង អល់ឡោះ តាឡា នឹង ជួយ ពួក អ្នក ទាំង អស់ គ្នា នោះ ដែល ចូល នៅ ក្នុង សមរ ភូមិ ដោយ សារ តែ អ្នក ទុន ខ្សោយ នោះ ជួយ យ៉ាង ម៉េច អ៊ីនសាអល់ឡោះ នៅ ក្នុង ហាឌីស នេះ បង្ហាញ ប្រាប់ អំពី អាប៊ី ដរដា អ៊ុបៃមៀរ រ៉ាឌីយ៉ាល់ឡោះ អាន់ហុ កល បាន និយាយ ថា ខ្ញុំ បាន លឺ រ៉ាស៊ូលុល្លាហ សល្លាឡោះ អាឡៃហ៊ី វ៉ាសាឡាម មាន ប្រសាសន៍ ថា អ៊ីបូនី អឌូអ្វា ចូល ពួក អ្នក ស្វែង រក អ្នកទុនខ្សោយយកមកឲ្យខ្ញុំនាវីសល្លឡោះហ្វាសាំប្រាប់អ្នកផ្សេងឲ្យទៅរោគអ្នកណាដែលខ្សោយអ្នកដែលក្រីក្រអ្នកដែលមិនមានមុខមានមាត់នៅក្នុងសង្គមទេអ្នកដែលគេមិនរាប់អានមិនអើពើជាមួយអ្នកដែលគេមិនចាត់ទុកថាគាត់នឹងចង់និយាយថានៅក្នុងសង្គមមានមុខមានមាត់ជាមួយគេអត់ទេនិយាយចំអ្នកដែលគេមិនរាប់រោគេមិនអើពើតតែសោះនាវីសល្លឡោះហ្វាសាំប្រាប់ឲ្យគេទៅនាំពួកអ្នកទាំងអស់នោះមក ជួបគាត់យ៉ាងហ្វាអិនណាម៉ាទុនសារូណាវទុរហ្សាកូណាប៊ីឌូអ្វាអ៊ីគុំជាការពិតណាពួកអ្នកត្រូវបានគេជួយនិងត្រូវបានគេផ្ដល់លាភសក្ការៈឲ្យក៏ដោយសារតែអ្នកទុនខ្សោយនៃពួកអ្នកដែរអញ្ចឹងចង់និយាយថាអ្នកទុនខ្សោយនេះណាពួកគាត់សុំឌូអឺទៅយើងពួកអល់ឡោះស៊ុបហានាហូវតាឡាឲ្យ អ្នកដែលខ្លាំងឲ្យអ្នកដែលក្រាន់បើឲ្យមេតបឧទាហរណ៍ដូចចោះណាបានឈ្នះនៅក្នុងសង្គ្រាមឈ្នះទៅលើសត្រូវអញ្ចឹងអាចថានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឲ្យគេទៅរោគអ្នកទុនខ្សោយអ្នកមិនមានមុខមានមាត់អ្នកដែលគេមិនអើពើនៅក្នុងសង្គមទេគេមិនរាប់អានគេមិនរាប់រោទេហ្នឹងមកជួបគាត់អាចថានប៊ីមូហាម៉ាត់ចង់ឲ្យតម្លៃពួកគាត់ ឬក៏អាចថាដើម្បីនាវីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសួរពីស្ថានភាពគ្រួសារសួរពីជីវភាពរស់នៅរបស់ពួកគាត់យ៉ាងម៉េចយ៉ាងណាអីឬមួយក៏ដោយសារអាចថានាវីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់ឲ្យពួកគាត់នឹងចូលរួមនៅក្នុងសង្គ្រាមហ្វីសាប៊ីលីឡាដែរដើម្បីបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឬក៏អាចថានាវីមូហាម៉ាត់ឲ្យគេទៅនាំពួកអ្នកទាំងអស់គ្នានោះមកដើម្បីឲ្យនាវីមូហា
hayang duchne wallahu ta'ala alam chong ban nabi sallallahu alaihi wasallam ao ke to yok ru ko to rok neak dael ke mon rap a nang yom ao kwat na dambei kwat meul sthanapheap ru ko chai avai ao wallahu ta'ala alam hay nabi prab lai ni to to tiet fa inama tunsaruna wa turzaquna bi du'afaikum khnong sangkriem mon men chol tae ne khlahan chol tae me top ne pisae ru muoy ko chol chong samaraphom ne da khlang khlang ot te ne ne tun ksoy ko chol ruom dae dambei ban pas la pi Allah subhanahu wa ta'ala ancheng ne tun ksoy ne ba to bai che kot mon pachom ptoal chmuoy ne satrau men pet pantae kot som duo pi Allah aoy kot chang chneah rang sangkriem kot chang ban pas la pi Allah subhanahu wa ta'ala ya chang kot som duo te nyu pu Allah subhanahu wa ta'ala aoy trong ptoal phiep chok chei ru ko chei chmneah nang lơ sạt trâu, áo ấy buộc qua tàu con nhé bán từ thủ chục chơi, trong bán này vì sao lo hoài lấy hi và sắm phạt thảm ấy, para thả phải in mà tuân sổ rô nào và thủ rửa cô nữa, bi đồ ai phải cùng để xa ta cơ xong đũa, ở lo tao từ thủ, bên nào đó lo tao từ thủ, nâng từ thủ bán chục chơi để lơ
ទៅលើសត្រូវក្នុងសមរភូមិនឹងហើយមិនមែនមានន័យថាឲ្យតែខ្លាំងឲ្យតែប្រកែឲ្យតែប៉ិនប្រសប់នៅក្នុងការធ្វើសង្គ្រាមឈ្នះក្នុងសមរភូមិភូមិទាំងអស់មិនប្រកាសអញ្ចឹងទេព្រោះជ័យជំនះស្ថិតនៅលើអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងអ្នកដែលទុនខ្សោយនេះក៏សូមឌូអល់ទៅចំពោះអល់ឡោះតាអាឡាណាដោយចិត្តស្មោះសរអ៊ីខ្លោសចិត្តជ្រះថ្លាទៅចំពោះអល់ឡោះតាអាឡាប៊ីអ៊ីឌនីឡាអល់ឡោះតាអាឡាទទួលនឹងទទួលបានជោគជ័យអញ្ចឹងបានច្បាប់អ៊ីស្លាមហាមយើងមិនឲ្យយើងមើលងាយអ្នកក្រីក្រទេហាមយើងមិនឲ្យយើងមើលងាយឬក៏មើលស្រាលអ្នកក្រីក្រអ្នកស្ថានភាពយ៉ាប់យ៉ឺនអ្នកមិនមានទ្រព្យសម្បត្តិច្បាប់អ៊ីស្លាមគឺហាមយើងមិនឲ្យយើងមើលងាយមើលថោកគេទេណាដោយតែអ្នកហ្នឹងអាចថាល្អជាងអ្នកមានអាចថាល្អជាងអ្នកខ្លាំងអាចថាល្អជាងអ្នកមាននេះមាននោះទៅទៀតដោយសារតែចិត្តរបស់គាត់អាចថាដោយសារចិត្តរបស់គាត់អ៊ីខ្លោសចំពោះអល់ឡោះចិត្តរបស់គាត់កោតខ្លាចទៅចំពោះអល់ឡោះធ្វើអំពើល្អច្រើនណាអញ្ចឹងបើសិនណាបើគាត់ក្រីក្រមានពិតហើយគាត់ខ្លាចទៅចំពោះអល់ឡោះតាអាឡាច្រើនអัลហាំឌុលឡាគាត់នឹងល្អជាងគេទៅទៀតដោយសារតែការកោតខ្លាចទៅចំពោះអល់ឡោះតាអាឡានេះហើយនាំឲ្យគាត់បានកំតកោទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាកោតខ្លាចទៅចំពោះអល់ឡោះតាអាឡាគាត់ធ្វើបកាល្អគាត់ធ្វើទៅតាមអ្វីដែលច្បាប់អ៊ីស្លាមបង្កប់ប្រើអញ្ចឹងច្បាប់អ៊ីស្លាមហាមយើងមិនឲ្យយើងមើលងាយអ្នកដទៃនោះទេហាមយើងមិនឲ្យយើងមើលងាយអ្នកក្រហាមយើងមិនឲ្យយើងមើលងាយអ្នកដែលគេមិនរាប់រងគេមិនអើពើទេព្រោះយើងជាមនុស្សដូចគ្នាណាចេះឲ្យតម្លៃគ្នាចេះយោគយល់គ្នាចេះរាប់អានគ្នារីស្គីគឺមកពីអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាប្រសិនបើអល់ឡោះតាអាឡាមិនផ្ដល់ឲ្យអ្នកមានទេណាក៏គាត់មិនបានទ្រព្យសម្បត្តិដែរណាក៏គាត់មិនមានឡានក៏គាត់មិនមានផ្ទះសម្បែងល្អល្អក៏គាត់មិនមានលុយកាក់មាសប្រាក់អញ្ចឹងដែរប្រសិនបើអល់ឡោះតាឡាមិនឲ្យតែនេះអល់ឡោះតាឡាឲ្យគាត់ហើយអញ្ចឹងគាត់ត្រូវឈូកួតអរគុណចំពោះអល់ឡោះកុំមើលងាយអ្នកក្រកុំមើលងាយអ្នកយ៉ាប់យើងរសោះអញ្ចឹងអ្នកក្រនេះប្រសិនបើអល់ឡោះតាឡាឲ្យគាត់នៅពេលក្រោយអាចថាគាត់មានជាងដនឹងទៅទៀតគាត់ថាបានដែរព្រោះរីស្គីនៅលើអល់ឡោះអល់ឡោះជាអ្នកបែងចែកទៅយើងអ្នករស់ស៊ីមានពិតយើងអ្នកក៏ហៅថាធ្វើសម្បត្តិមានមូលហេតុយើងទៅរស់នេះរស់នោះមានពិតបើអល់ឡោះមិនឲ្យក៏យើងអត់បានដែរអញ្ចឹងអ្នកក្រប្រសិនបើគាត់ធ្វើនេះធ្វើនោះអល់ឡោះតាឡាឲ្យទ្រព្យសម្បត្តិរបស់គាត់អัลฮัมดุลิลลาห์គាត់មានជាងអ្នកនោះទៅទៀតណាមានជាងអ្នកមាននឹងទៅទៀតអញ្ចឹងកុំមើលងាយអ្នកក្រណាកុំមើលងាយគ្នាកុំមើលកុំនិយាយថាកុំមើលងាយគ្នាអសោះ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته